រឿងពួកចោរសៀមចង់បានទឹកដីខ្មែរតើឯងរកពួកចោរសៀមឃើញហើយឬនៅនៅលោកម្ចាស់ខ្ញុំមិនទាន់រកឃើញទេលោកម្ចាស់ខ្ញុំប្រកាសណាស់ថានៅសល់តែ4 3 10ថ្ងៃទៀតបើមិនជាងទេខ្ញុំក៏រកឃើញឥឡូវដែរអឺបើឯងរកឃើញយើងនឹងឲ្យលុយឯងច្រើនណាស់ណាបាទលោកម្ចាស់ឥឡូវឯងកុំនិយាយយូរពេកឯងឆាប់ទៅទៅបាទលោកម្ចាស់ ហើយលោកម្ចាស់ឲ្យដើររកចោលសៀមនឹងដើររកឯណាទេអូយជាតដើរដើរដបងទេអាហឹមអត់សុកណាស់វ៉ៃដើររកចោលសៀមសិនអូពីណាមកជួបជុំនៅហ្នឹងហ៎តិចគេជួបជុំគ្រួសារអេទៅដើរមើលសិនអូតាមកពិតពួកចៅសៀមសោះអញច្រឡំថាគេមកជួបជុំគ្រួសារឥឡូវទៅប្រាប់លោកម្ចាស់សិនលោកម្ចាស់លោកម្ចាស់ខ្ញុំរកឃើញពួកចៅសៀមហើយវានៅទីណាលោកម្ចាស់ឯងមកតាមខ្ញុំមកយើងប្រញាប់ណាស់អូឯងមកទៅយកអទេសមកបាទលោកម្ចាស់ឯងនៅកាលណាឯងមកទៅបាទលោកម្ចាស់ឯងនៅព្រះរាជវាំងមើលការខុសត្រូវផងណាបាទលោកម្ចាស់ខ្ញុំដឹងហើយលោកម្ចាស់អឺលោកម្ចាស់សូមយាងទៅទៅលោកម្ចាស់អឺចាំយើងយាងហើយនៅលោកម្ចាស់ហើយហើយអឺអញអឺអទេសនេះវាគៀងទេលោកម្ចាស់ហើយនិយាយតាក់តាក់ចឹងអូយលោកម្ចាស់ខ្ញុំរៀងនិយាយតាក់តិចហើយអូតែក៏ទៅលោកម្ចាស់អើយើងដឹងហើយនឹងមែនកន្លែងដែលអញប្រាប់អញហ្នឹងហើយលោកម្ចាស់ឆាប់ទៅមើលទៅលោកម្ចាស់អឺហ្នឹងហើយលោកម្ចាស់អូតំខ្វឹតវាលាក់ខ្លួនទៅហ្នឹងសោះអញ្ចឹងតើបានចេះតែយើងរកមិនឃើញហើយឥឡូវយើងចាប់ផ្ដើមទៅកន្លែងស្កាត់យើងសិនណេះណានៅទៅនេះអូមកមកឲ្យវាឃើញអូយឯងនៅកាលណាឯងមកទៅយកយន្តហោះមកបាទលោកម្ចាស់ អាហាទីបំផុតយើងអាចទៅកម្ចាត់ចោលសៀមបានហើយឥឡូវយើងនឹងអាចបានទឹកដីខ្មែរយើងបានហើយអីពួកអាចោលសៀមចុះបរៃកុំឲ្យញញញញ៉ៃយើយហាហាកុំឲ្យញញញញ៉ៃវើយវាខ្ទេចដូចយើងអញ្ចឹងណារួចហើយលោកម្ចាស់អឺមិនអីទេយើងដឹងហើយបងប្អូននៅក្នុងហ្នឹងកុំទៅធ្វើតាមពូចោលសៀមណាវាងាប់។